ដើមលុយចិននាងខ្ញុំអូស្លឹកនេះរៀងចង់ខូចបន្តិចចាស់ហើយមើលទៅក្រៅម្ដងបងប្អូនសាកទីលោមើលថាស្មាននេះម៉ោងប៉ុន្មានចាឥឡូវនៅប្រទេសបារាំងចុងខែ5ជិតចូលខែ6ហើយមកខែ6ហ្នឹងគឺជាដូចថាពារយោតដែលថ្ងៃរះបានយូរចាឥឡូវនេះក៏កំពុងតែថតនេះភ្លាមភ្លាមនេះគឺម៉ោង9យប់ហើយណាបងប្អូនចា9តិចតួចយប់ហើយហើយបងប្អូនមើលមេឃអត់ល្ងិតទេចាហើយចាប់នៅយំជ្រេកជ្រេកអើយំមិនដឹងច្រៀងមិនដឹងជ្រេកជ្រេកពេញនឹងនៅឡើយនេះចាម៉ោង9ជាងយប់ហើយនិយាយទៅទាល់តែម៉ោង9កន្លះម៉ោង10អីអាហ្នឹងបានចាប់ដើមល្ងិតចឹងណាចាចុងខែ5ខែ6នៅប្រទេសប្រាំងគឺអញ្ចឹងឯងម៉ោងជាង9យប់ហើយដើរមើលដំណាំនៅឡើយស្លាប់នេះដាំថ្ងៃមុនប៉ុន្តែបេះញ៉ាំបានម្ដងណាបងប្អូនចាបេះញ៉ាំក្តិចនេះអាគៀនគៀននេះញ៉ាំបានម្ដងហើយទំដាំបានប្រហែលថ្ងៃណានៅខាងក្រោមនេះ3គុំទៀតខ្ទឹមស្លឹកខ្ទឹមប្រាំងដោះល្អនេះហើយបើនេះវិញមកនេះអត់មានស្លឹកទេគឺមានតែក្តឹបអឺនេះមានតែផ្កាយកមកនេះដើមគឺឆ្មាល់ទូចឹងឯងទីសពេញប៉ោះតំបានប៉ុណ្ណេះទេអស់នេះបដោស្អីស្អីជាអីផ្សេងទៀតអានេះដើមស៊ូចានេះបែកគុំមកប៉ុណ្នេះដឹងរស់បានប៉ុណ្ណាចាំមើលអូភ្លៀងខ្យល់ពេកឡើងបាក់បាត់អានេះអាស្លឹកនេះបុកលហុងស្ដាយនេះឈ្ងុយបុកលហុងហើយនំបញ្ចុកល្បាយនំបញ្ចុកអីឆ្ងាញ់ណានេះសយមួយសៃម៉ៃនេះ fraise strawberry អានប៉ុណ្នេះហើយនៅខ្ចីខ្ចីឡើយមិនទាន់សកៀលផងអឺភ្លេចឈ្មោះបាត់ហើយនេះនេះវិញដើមជូរបងប្អូនស្លាត់នេះនៅធ្លាយប៉ុណ្ណេះមកគុំទៀតអើចាំឈ្មោះវិញឯងដូចជាអាណេតអាណេតហ្នឹងហើយអាណេតប៉ុណ្ណេះវិញក៏សិតតែផ្កាដែរនិយាយទៅគឺមកដើមទូចទូចប៉ុន្តែសិតតែផ្កាផ្កាឡើងទុនម៉ែអស់ហើយនេះប្រឡកនេះមកផ្កាទៀតដែរប្រងផ្កាទៀត